បាទសួស្តីបងប្អូនអោកគ្នានេះមេកោចំនួន2នំដែលយើងរៀបចំថតផ្ញើទៅជូនមេនៅខាងខេត្តព្រះវិហារដែលគាត់បានធ្វើការក្មងបាទក្មងចង់បានមេចំនួន2នំតែជាមេជាប់កូនណាណាបាទអញ្ចឹងរုပ်រៀងស្របស្អាតហើយគាត់សុំក្រុមកោមួយនំគឺមេ1កូន1នឹងយកមេកពួរ1.40ឡើងបាទ1.40ឡើងហើយយើងដាក់ គោនេះតាមចិត្តដែលគាត់ចង់បានគឺ1ម៉ែត្រ43 44ហើយបងប្អូនបាទ1ម៉ែត្រ43 44ដោយសារគោនេះយើងប ਵਾਈ កូនវាយើងយូដែរហើយកូនវាធម្មតាគោនៅខាងយើងណេះវាដាល់ខ្លួនវាហើយសបោអីស៊ីចឹងទៅយើងឆាប់ប ਵਾਈ វាបាទអញ្ចឹងទៅឃើញគោវាឡើងសាច់ស្រាប់ហ្នឹងហើយនេះមេគោដែលយើងៀបចំ1ម៉ែត្រ43អញ្ចឹងតេកតងមួយការរើសគោការអីហ្នឹងគឺយើងបាននិយាយគ្នាជាមួយនឹងគាត់ តាមទូរស័ព្ទចឹងបងប្អូនទាំងអស់គ្នាដែលចង់បានអីក៏អាចតែតាមទូរស័ព្ទពីគាត់ដែរហើយកុំងង់ពីខាងខ្ញុំទៅចង់បានម៉េចជាប់អីម៉េចយើងនិយាយគ្នាហើយទៅណាបាទមុនពេលដែលយើងដាក់គោយោទៅចំចំហើយមានគោនេះល្អមែនទែនគាត់យកទៅដាក់ចកាចន្ទទីបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនចង់បានផែនប៉ប៉ុណ្ណឹងហីក៏យើងមានណានេះគឺជាឈុតសម្រាប់គោលក់តម្លៃទូថ្លៃក្នុងពេលឥឡូវបាទអញ្ចឹងគឺស្អាតស្អាតដែរបាទ បងប្អូនអើយតែចង់បានអីនេះបាទអានេះគុតក្រួយខាងក្រួយវាគឺអឺមានបោកមានផ្សិតណាទាំងក្បាលទាំងអីហើយមេកូននេះគឺវាចាប់បានអឺរោឆ្មូលឯងបាទប៉ិនអត់ទាន់បានដាក់ទេរោក្នុងខែហ្នឹងប៉ិនណែអត់ទាន់បានដាក់បងប្អូនអាចមើលទៅតាមពិតគូនេះគាត់កំអងយកឯងនៅតែចាំ តើតួបានកក់ហើយយើងរៀបចំឯកសារដាក់ជូនគាត់នៅថ្ងៃដែលគាត់កក់គោយកទៅបាទអញ្ចឹងយើងរៀបចំឲ្យរ ूथ រាល់ទៅដល់ពេលគាត់រៀបចំនៅខាងគាត់នឹងបានຕົកប្រំងស្មៅហើយនឹងច្បាវងៃຕົកគ្រួយអស់ហើយគឺយើងដាក់គោយកទៅតែម្ដងណាហើយកតុយវិញគឺអត់មានអូដយោអត់អីទេនិយាយរួមរឿងវាមកសំរុំបងប្អូនណាប៉ុនបើគោផែនេះបើ ungal ពីគោ នៅថ្លៃ2022វិញបាទចូលខ្ទង់តាវៀមួយចូល5លានជាងហ្នឹងបងប្អូនតា mê មួយបាទការកោនៅថ្លៃចូលចូល5លានវាចាច់លក់ទៅប្រហែលជាចូល1000អឺ4 1500មេប៉ុណ្ណឹងពូ1.40ជាងហ្នឹងបងប្អូនប៉ុន្តែឥឡូវនេះលក់ជាប់កូនឲ្យគាត់លក់ជាប់កូនឲ្យគាត់មិននឹម6លានបងប្អូនប៉ុន្តែកោនេះយើងលក់តម្លៃក្នុងប៉ុណ្ណឹងគឺវាវាអួរចូលគ្នា អូចូលគ្នាបាទចឹងបងប្អូនឯចង់បានផែនប៉ុណ្្នឹងមិននឹម6លានហើយយើងចេញថ្លៃដឹកជូនទៀតណាបាទសេវាដឹកអីបងប្អូនយកទៅដល់ខេត្តណាបាទឲ្យទៅនៅក្នុងប្រទេសខ្មែរគឺយើងដឹកជូនបងប្អូន25រាជនីខេត្តទាំងអស់បាទហើយផែនប៉ុណ្្នឹងมันមានมันមានច្រើនទេបងប្អូនมันមានអាកាសយោទេចឹងសម្រាប់អ្នកចង់បានទិញយកទៅឯងអាចក្មងខ្ញុំមុនហើយអឺអាចក្មងថាចង់បានពុំហ្នឹងហ៎បង ចឹងយើងនឹងរៀបជូនហើយតតងជាមួយនឹងទេវវិធីក្នុងការអឺចងបានគោហើយក្មងដែលចងបានមេពំនឹងអីគឺបងប្អូនទៅដាក់ថ្វាយការសម្រាប់កาะយើងឲ្យយើងឈើឫសពុះចឹងឲ្យបាទ បើសិនជាអត់ទេគ្រាន់តែប្រាប់ប្រាប់ទេគឺអត់ចំណាយពេលទេដោយសារតែអ្នកទិញច្រើនបងប្អូនណាអ្នកទិញចង់បានគោល្អល្អស្អាតធូរថ្លៃនឹងមានច្រើនគ្នាណាអញ្ចឹងទៅយើងមិនអាចផ្គប់ចិត្តអតិថិជនទាំងអស់គ្នាម្នាក់ម្នាក់អស់ទេគឺយើងធ្វើជារួមអញ្ចឹងទៅសម្រាប់បងប្អូនដែរគាត់ចង់យកអីគឺបានណាបាទປີនេះវាវាអស់3000ណា3000ទៅដល់ទីតាំងបងប្អូន ចឹងបើបងប្អូនទិញនៅក្នុងតម្លៃហ្នឹងក្នុងក្នុងពេលឥឡូវក្នុងពេលឥឡូវហ្នឹងគឺតម្លៃយើងអាចនិយាយគ្នាចរចាទៅតាមលទ្ធភាពបងប្អូនបន្ថែមពីលើនឹងទៀតណាបាទហើយកូនកោស្អាតស្អានបាទមេចង់ស្អាតស្អាតផុសជាងកូនផងបាទនិយាយទៅមេមេធំមេធំມັນប្រកាសថាវិឲ្យកូនដូចមេទូជាទេបាទវិអត់ទៀងទេជួនកាលវិកាត់ទៅបាខ្លះទៅ ជូនកោននឹងមេស្អាតកូនស្អាតអឺមេស្អាត ба ស្អាតបើនៅកូនមកអត់ស្អាតក៏វាមានដែរបាទឥឡូវយើងមើលមេគោមួយទៀតនេះគឺជាគោអូគ្នាហើយខ្ញុំអឺអឺបានប្របែកវាទៅបានប្រហែល2ថ្ងៃនឹងឯងកូនគោកូនគោនឹងមេនឹងប្របែកដោយសារចង់ឲ្យមេវាឡើងស្អាតតិចបើមេនេះយើងប្របែកយូរទៅវាឡើងស្អាតមើលមេនៅខាងឆ្វេងដៃយើងនេះអត់តាន់បានប្របែកវាចឹងវាស្រាងស្អាតតិចហើយជាប់កូនវាហ្មងបងប្អូនណា យកតិញចំសម្រាប់អ្នកចំដាក់ចកាយត្រូវៗបងប្អូនពីព្រោះអ្នកចកាយគាត់មានដីធំតលាយអីគឺខ្ជិលទិញឆ្នាំយកមកបាញ់ស្លាប់ស្មៅអីគឺយើងអាចយកគោទៅចំលែងទៅឆ្នាំទី1យើងអាចដាក់ម្នឹមហើយឆ្នាំទី2យើងអាចដាក់ម្នឹមទៀតបាទប៉ុន្តែអំស្រីនេះគាត់នៅខាងពេញដែរគាត់ធ្វើការអឺគាត់អ្នកអឺបកបុកលម្បងនៅពេញប៉ុន្តែគាត់មានដីចកាអញ្ចឹងទៅក៏គាត់សម្ជាក់ថា គាត់ចង់ចំគោពីពីមុនឡើយហ្នឹងបើតាមតំណងដែលយើងបានសន្ទនាគ្នានេះហ្នឹងគឺគាត់អឺមគាត់ធ្វើចការនេះគាត់ឲ្យកូនគាត់ដែរបាទឲ្យកូនគាត់សម្រាប់នៅចាំថែអញ្ចឹងទៅគាត់ដាក់គោទៅព្រោះតែចំណွန်គាត់ហ្នឹងគឺគាត់កើគាត់មានបានដូចរងថ្ងៃក៏ដោយសារគាត់ខំចំគោដែរប៉ុន្តែគាត់ជើងចាស់គាត់គាត់ឈប់ហើយបាទគាត់ឈប់គោបណ្ណានេះគាត់ទិញលើថាគាត់ទិញឲ្យកូនគាត់ហើយគាត់យក ពីនឹមនឹងទៅសិនដល់ពេលបើសិនជាឃើញក្នុងឡាយស្អាតឲ្យក្នុងអឺពេលដែលយកទៅហ្នឹងគោដែលឡាយគឺដូចក្នុងគោដែលឡាយអត់មានផ្លាស់ប្ដូរអត់មានអីទេអញ្ចឹងគឺគាត់នឹងត្មងយកយើងទៀតហើយអឺបងប្អូនអង្ការដែលគាត់ទិញពីខាងเพจរបស់ខ្ញុំហ្នឹងគឺដោយបងប្អូនដែលធ្លាប់តាមដានដឹងកន្លងមកថា អើគោខាងខ្ញុំគឺថតទៅຫມិច្គឺគឺអញ្ចឹងឯងបានគោតនៀឲ្យដូចក្នុងឡាយហើយក៏អត់មានត្រូវ edit អីឲ្យបងប្អូនឃើញថាអូថតឲ្យឃើញខ្ពស់ថតឲ្យឃើញធំអីគឺអត់ទេបងប្អូនថតឡាយយកកាមេរ៉ាស៊ីនសិនថតឲ្យបងប្អូនលងឹតឃើញលងឹតភ្លឺឃើញភ្លឺហើយយើងអាចយកពំប៉ិននេះទៅចិញ្ចឹមមិនខាតទេបងប្អូនខ្ញុំកឡងមកកើគោបានច្រើនក៏មិនសាតែយើងចិញ្ចឹមមេគោជាប់កូនហើយទីញនៅពេលដែលធូរថ្លៃ អីយើងលូកវិញនៅពេលដែលវាបានរៀងថ្លៃហើយពេលណាដែលបានថ្លៃយើងក៏មិនអាចកំណត់ទីផ្សារបានដែរហើយបើយើងចិញ្ចឹមមេយកកូនអញ្ចេះຕົកកណ្ដយុបើគេអត់ទាន់ត្រូវទិញយើងអាចចិញ្ចឹមទៅដាក់មេកូននេះខ្ញុំដាក់ឲ្យសាមុនវារស់ឈ្មោះរួយកូនទឹមបានចូល4ខែនេះបងប្អូនចូល4ខែមកពេលគោត្រងត្រងថ្លៃហ្នឹងខ្ញុំអត់ចង់បញ្ចេញលូកតែដោយសារតែវាត្រងថ្លៃចឹងវាអត់បាន យើងយកចំណាញ់តិចតិចហើយអ្នកទិញគាត់ចង់បានធូថ្លៃទេយើងលូអត់កើតហ่าអញ្ចឹងហ่าអញ្ចឹងទៅបើຕົកទៅហើយឃើញឃើញយើងຕົកបានຕົកហើយថ្ងៃក្រោយកងតោរម្ចាស់ឃើញហែគាត់ថាកូននេះពេលយើងຕົកទៅមេមេជាប់កូនអញ្ចេះកូនចិមទៅវាកាន់តែធំទៀតហែហើយដល់ពេលមេកូនយើងយើងចិមវាទៅ បាទវាអាចចរើឈ្មោលទៀតតែឥឡូវដាក់បាបានចូលខ្ទង់មួយខែកន្លះពីរខែអុយកូនគោទៅទៅអាយុបាន4ខែឲ្យមេវាហើយឈ្មោលទៀតហ្នឹងអញ្ចឹងគោវាមានពីរប្រភេទសម្រាប់យើងចាំមេយកកូនណាវាមានមេគោខ្លះអឺ2ឆ្នាំអឺ1ឆ្នាំកូនមួយហើយទៅមេផ្សេងទៀតវាចូល3ឆ្នាំកូន2អីចឹងទៅ បាទវាមានមេគោប្រភេទចឹងអញ្ចឹងសម្រាប់បងប្អូនដែលចង់ទិញគោហ្នឹងហើយសួរថាក្មងយកគោដែលពូជមួយឆ្នាំកូនមួយបានសឹងទាំងអស់អត់អត់ទេគោនេះគឺយើងដាក់ឈុតគ្នាឲ្យដោយសារតែមេនេះវាស្អាតមេនេះធម្មតាគោស្អាតបងប្អូនគោស្អាតវាវាมันញឹកទេអញ្ចឹងយើងដាក់ខ្ទង់ប្រហែលជា3ឆ្នាំកូន2មេនេះពីព្រោះថាកូនវានៅទូជដែរបណ្ដាលវាអត់តន់ចង់ អឺនេះហ្នឹងវាអត់តន់ចង់ដាក់បាបនសាមុនហ្នឹងយើងរោបាហើយឲ្យក្នុងខែហ្នឹងយើងរោបាបនយើងដាក់អត់តន់អញ្ចឹងដាក់អត់តន់ត2ថ្ងៃគឺយើងត្រូវច្នៃពេលចាំខែក្រោយបានអាចដាក់បានគោมันមិនមែនដូចមនុស្សទេដាក់បានរហូតអញ្ចឹងទៅអឺបងប្អូនអាច មើលតម្រងហ្នឹងទៅពុំប៉ាននេះគឺអឺមួយឈុតវាហ្នឹងគឺគឺ3000យើងដឹកឲ្យណាបងប្អូន3000ដឹកឲ្យហើយតម្លៃហ្នឹងគឺយើងអាចចរចាទៅតាមស្ថានភាពបងប្អូនពីលើហ្នឹងទៀតហើយបងប្អូនខ្លះគាត់ថាអូលុយក្រោម3000ប៉ុន្តែខ្ញុំចង់បានគោប្រភេទឈុតមេជប់កូនអញ្ចឹង ដូចបងឡាយហ្នឹងមានទៀតអត់មានណាមានទៀតហើយចរចាទៅតាមសមត្ថភាពយើងឥឡូវថាមានតែលុយ27ទេអញ្ចឹងចង់បានឈុតអញ្ចឹងដែរបងជួយស្រួលឡាយបានអត់អីចឹងគឺយើងបត់បែនទៅតាមបងប្អូនដែរធ្វើម៉េចបើយើងអត់ប្រើមានថាវិការអ្នកណាក៏ចង់បានល្អអ្នកណាក៏ចង់បានស្អាតដែរបើណាយើងអត់ប្រើមានអញ្ចឹងយើងមានតែអឺធ្វើទៅតាមលទ្ធភាពយើងសិនតបងយើងដាក់ប៉ុណ្្នឹងទៅក្រោយយើងដាក់បន្តពីនឹងទៀត អត់ខ្ញុំថតឲ្យមើលមជ្ឈុំទៀតហើយខ្ញុំនឹងបាត់ឡៃសម្រាប់គោមួយឈុតនេះនៅពេលនៅធម្មហ្នឹងគោនេះគឺយើងដាក់ពំតម្លៃ3000ដឹកជូនបាទហើយបងប្អូនក្រូមហ្នឹងក៏យើងមានដែរបាទតម្លៃសំខាន់គឺចរចាឲ្យប្រៀប២សមត្ថភាពផលិតភាពបងប្អូនថាមានធម្មថាវិការប្រមាណដើម្បីឲ្យយើងរៀបគោជូនបងប្អូនគឺយើងនឹងរៀបជូនបងប្អូននៅតាមអវ័យដែលបងប្អូនបានសិតចេះមក អរគុណបងប្អូនអ្នកខ្ញុំមានតែប៉ុនេះទេហើយអឺបងប្អូនដែលចង់បានកុំភ្លេចតតោងមកណាហើយតន់គោវានៅត লাই ធូបាទហើយធូធូមែនតើកាមុនគោត লাই អឺចូលក្បាលនេះមេនេះតវៀចូលចង់2000ហ្នឹងកាមុនបាទត লাই ចង់16700ណាខ្ញុំធ្លាប់លក់ទៅហើយអឺឥឡូវវាគោធ្លាក់ត লাই យើងលក់ត লাই ថំតា1500ទេ ចុះឡើង200ដុល្លារចោះចំ1លានហើយថែមកូនគោបាន1ទៀតអញ្ចឹងគូគូធូរមែនតើហើយនេះដូចសំបីតើអ្នកកំពង់មើលហ្នឹងក៏គាត់ធ្លាប់ទិញគោខ្ញុំនៅបងកូនបងកូនសម្លាញ់ចັ້ງ3ឲ្យ2នឹមទៅ3មុនគាត់ទិញជាចំនួនហ្នឹងគោគោនៅថ្លៃណាចំនួនគោថ្លៃបើណាឥឡូវគោថ្លៃថ្លៃវាអត់ស្ូវមានអឺ និយាយរួមទៅពេលដឹងដល់ធ្លាក់ឆ្ល ্লাই ដែរប៉ុន្តែធ្វើមិនអត់ធ្វើមានថាវិការក្នុងការទិញពេលអញ្ចឹងទៅក៏មិនដឹងធ្វើមិនដែរនេះគឺយើងសមត្ថភាពយើងវារៀងខ្លួនដែរបងប្អូនហើយអញ្ចឹងមេយកកូនចេះអ្នកមានលុយធ្វើជាការធ្វើអីគាត់មិនដឹងធ្វើអីក៏គាត់ទិញគោយកទៅដាក់បណ្ណានេះគឺជាជំរឿមួយដែលត្រឹមត្រូវខ្ញុំពោលថាអ្នកចិញ្ចឹមគោក៏កាលពីដើមមកគេលើតអ្នកចិញ្ចឹមគោសិទ្ធអ្នកសែអ្នកចិការអ្នកអ្នកសិទ្ធអ្នកអតបានចិញ្ចឹមគោប៉ុន្តែសំទោសឥឡូវគឺ អ្នកដែលមានគោច្រើនគឺយុទ្ធសាស្ត្រអ្នកដែលគាត់រឿងជីវភាពទូតធាវាគាត់មានអធិការក្នុងការទិញគោ